្វាយបង្គំម្ចាស់គ្រប់ព្រះអង្គនិងសម្រានពោញោមញាតបងប្អូនប្រុសស្រីគ្រប់គ្នាពោក្នុងបណ្ដាញសង្គមពោថ្ងៃនេះអាត្មាខ្ញុំវណ្ណាអាត្មានឹងជម្រាបជូនជាប្រកេននឹងជូនដំណឹងប្រកាសណាញោមញាតគ្រប់ព្រះអង្គគ្រប់គ្នាពោហើយដំណឹងហ្នឹងគឺដំណឹងនៃការលេចាសិក្ខាបទខ្ញុំកណតាភិបណានៅអារាមវត្តសម្បូរគឺនៅក្នុងថ្ងៃច័ន្ទ13កើតខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី20ខាងមុខនេះខែឧសភាឆ្នាំ2024នេះមកស្ការនឹងជួនមៀតតំណឹងឲ្យជ្រាបជួបព័ត៌មានប៉ុណ្ណេះចុះដោយលេខកណាញោមមៀតចង់ជួបរួមនឹងការលេចាក់សក្ការបាត់ខ្ញុំកណាត់ផាភិបអញ្ជើញជួបរួមដោយទឹកចិត្តសមមនុស្សរីករាយបងអង្គមនឹងចម្រើនពលា